សួស្តីអ្នកទាំងអស់គ្នាតោះយើងជជែកគ្នាអំពីកិច្ចស័ព្ទដែលគេប្រើប្រាស់ជាញឹកញាប់ជាមួយខ្ញុំសុជាតិបន្តទៀតសូមកុំភ្លេចជួយចុច like ដើម្បីជាការលើកទឹកចិត្តដល់ខ្ញុំផងហើយតោះយើងចាប់ផ្ដើមតែម្ដង sneeze អានថា sneeze sneeze នឹងបើប្រែថាកណ្ដាស់ sneeze កណ្ដាស់ឬក៏មើលងាយណា sneeze ក៏បើប្រែថាមើលងាយដែរពេលណាយើងញីសបោយើងកណ្ដាស់ដាក់នៅណាគេម្នាក់តែយើងមើលងាយណាគេអូខេអញ្ចឹង sneeze បើប្រែថាកណ្ដាស់ក៏បានបើប្រែថាមើលងាយក៏បានចំអកក៏បានណាអញ្ចឹង I sneeze a lot today អញ្ចឹង I sneeze a lot today អញ្ចឹងខ្ញុំកណ្ដាស់ដល់ហើយថ្ងៃនេះណា I sneeze a lot today ថ្ងៃនេះកណ្ដាស់ដល់ហើយ Oh sorry I sneeze too much អញ្ចឹងខ្ញុំកណ្ដាស់ច្រើនពេកហត់ណាអញ្ចឹងទៅ He keeps sneezing keep នឹងបើប្រែនៅតែបន្តអញ្ចឹងណាអញ្ចឹង he keeps sneezing គាត់នៅតែបន្តកណ្ដាស់ឬក៏គាត់កណ្ដាស់មិនឈប់ណា he keeps sneezing នៅតែកណ្ដាស់គាត់នៅតែកណ្ដាស់រហូតអូខេ I can't stop sneezing អញ្ចឹងខ្ញុំមិនអាចបញ្ឈប់កណ្ដាស់សោះកណ្ដាស់រហូតអត់ឈប់សោះហ្មង I can't stop sneezing ខ្ញុំមិនអាចបញ្ឈប់ការកណ្ដាស់របស់ខ្ញុំបានទេសូមកុំភ្លេចជួយចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីៗជាច្រើនទៀតដែលខ្ញុំនឹងផុសជាបន្តបន្ទាប់ snore បើប្រែថាស្រមុកអូខេបើជានាមបើប្រែថាការស្រមុកណាអាហ្នឹងគឺ snore ណាអញ្ចឹង snore បើប្រែថាស្រមុកឬក៏ការស្រមុកអូខេ Tom snores អញ្ចឹង Tom ស្រមុកអញ្ចឹងទៅណា I don't snore ខ្ញុំមិនស្រមុកទេ I don't snore ខ្ញុំមិនស្រមុកទេ Tom began to snore អូខេ Tom began to snore ស្មើនឹង Tom began snoring to snore ក៏បាន snoring ក៏បានណា Tom began to snore ឬក៏ Tom began snoring មានន័យដូចគ្នាណា Tom ចាប់ផ្ដើមស្រមុកហើយ I heard Tom snoring during the class ខ្ញុំបានឮ Tom ស្រមុកក្នុងអំឡុងពេលនៃថ្នាក់រៀនអូខេនៅក្នុងកំឡុងពេលដែលរៀនអញ្ចឹងទៅក្នុងថ្នាក់រៀនអានេះអាន snow បើប្រែថា snow បើប្រែថាធ្លាក់ព្រិលណាជាកិច្ចស័ព្ទបើជានាមបើប្រែថាព្រិលឬក៏តកកសំឡីគេហៅតកកសំឡីក៏បានគេហៅព្រិលក៏បានណាអញ្ចឹងបើជាកិច្ចស័ព្ទបើប្រែធ្លាក់ព្រិលឬក៏ធ្លាក់តកកណា snow អូថ្ងៃនេះធ្លាក់តកកដល់ហើយនៅកូរ៉េឬក៏នៅប្រទេសខ្លះដែលត្រជាក់ហ្នឹងណាអញ្ចឹង it snowed here today okay it is snowing in Phnom Penh today okay it is snowing in Phnom Penh today វាធ្លាក់តកកនៅទីក្រុងភ្នំពេញនៅថ្ងៃនេះមិនធ្លាក់តកកធ្លាក់មិនធ្លាក់ដោយសារអាកាសធាតុទេធ្លាក់ពីលើឡានតកកធ្លាក់មកអញ្ចឹង it is snowing in Phnom Penh today វាកំពុងតែធ្លាក់តកកនៅទីក្រុងភ្នំពេញនៅថ្ងៃនេះ it's supposed to snow tomorrow វាគួរតែធ្លាក់តកកនៅថ្ងៃស្អែកឬក៏វាត្រូវធ្លាក់តកកនៅថ្ងៃស្អែកឬក៏វាត្រូវធ្លាក់ព្រិលនៅថ្ងៃស្អែក it's supposed to snow tomorrow We had a lot of snow last year ចឹងយើងមានព្រិលតកកជាច្រើននៅឆ្នាំមុនប៉ុន្តែឆ្នាំនេះដូចអត់សូវធ្លាក់អញ្ចឹងណា We had a lot of snow last year យើងមានព្រិលតកកជាច្រើនកាលពីឆ្នាំមុនអញ្ចឹងកាលណាគាត់និយាយអញ្ចឹងមានន័យថាឆ្នាំនេះមិនសូវមានដូចឆ្នាំមុនទេ socialize social បើប្រែថាសង្គមណាបើ socialize បើប្រែថាចូលរួមសប្បាយជាមួយសង្គមឬក៏ចូលរួមសប្បាយជាមួយគេជាមួយឯងឬក៏ដើរលេងជាមួយគេជាមួយឯងយើងហៅ socialize អូខេអញ្ចឹងTom doesn't like to socialize អញ្ចឹង Tom មិនចូលចិត្តចូលរួមសប្បាយជាមួយគេឯងទេអាចតែផឹកស៊ីអាចតែប្រាជ្ញលេងអាចតែលេងលាក់លក់ជាមួយគេអញ្ចឹងគេហៅថា socialize អូខេ Tom doesn't like to socialize Tom មិនចូលចិត្តចូលរួមសប្បាយជាមួយគេជាមួយឯងទេឬក៏មិនចូលចិត្តដើរលេងជាមួយគេជាមួយឯងទេគាត់ចូលចិត្តតែឯងអញ្ចឹងណា He doesn't socialize with his friends because he work hard okay He doesn't socialize with his friends because he works hard
chẳng quát mình cho room số bài chỉ mùi mật phẹរបស់គាត់ពីព្រោះតែគាត់ខិតខំប្រឹងធ្វើការ you need to go to get out and socialize more ណា you need to get out and socialize more អ្នកត្រូវតែឬក៏អ្នកត្រូវចេញខាងក្រៅហើយចូលរួមជាមួយគេជាមួយឯងឲ្យបានច្រើនជាងនេះណា socialize more ចូលរួមជាមួយគេជាមួយឯងឬក៏សប្បាយជាមួយគេជាមួយឯងឲ្យបានច្រើនជាងនេះព្រោះគេឃើញគាត់ស្ងប់ស្ងៀមឬក៏មិនសូវសប្បាយរីករាយអញ្ចឹងគេថាអ្នកឯងគួរតែចេញក្រៅហើយលេងជាមួយគេជាមួយឯងខ្លះទៅឲ្យបានសប្បាយគេឯងណាហើយឲ្យបានច្រើនជាងនេះអញ្ចឹងទៅ soften ជាគេស័ព្ទមកពីពាក្យ soft ជាគុណនាមបប្រែជាគុណនាមបប្រែទុនដល់ soften ជាគេស័ព្ទបប្រែធ្វើឲ្យទុនឬក៏ធ្វើឲ្យជ្រាយណាដល់ពេល soft ទៅទុនឬក៏ជ្រាយណាឬក៏មួយទៀតបប្រែថាឡើងទុនឬក៏ឡើងជ្រាយណាឬក៏បន្ទុនមិនធ្វើឲ្យទុនណា you can soften the butter by warming it gently អូខេអញ្ចឹងyou can soften the butter អ្នកអាចបន្ទុនឬក៏ធ្វើឲ្យទុននៅប៊ឺអញ្ចឹងឬក៏អ្នកអាចបន្ទុនប៊ឺឬក៏ធ្វើឲ្យប៊ឺទុន by warming it ដោយ warming it បើប្រែថាកម្ដៅវាណាកម្ដៅវា gently តិចណាកម្ដៅវាតិច he tries to soften his voice អញ្ចឹងគាត់ព្យាយាមបន្ទន់សំឡេងរបស់គាត់ណាគាត់ he tried to soften his voice គាត់ព្យាយាមបន្ទន់សំឡេងរបស់គាត់ he softened his skin by applying sunscreen អូខេអញ្ចឹង he softened his skin by applying sunscreen អញ្ចឹងគាត់បន្ទន់នៅស្បែករបស់គាត់ដោយប្រើប្រដាប់លាបស្បែកដើម្បីការពារកម្ដៅថ្ងៃដើម្បីដោយការលាប apply នឹងមកប្រែថាលាបណា by applying sunscreen មានន័យថាតែពិត sunscreen មិន sunscreen ទេសុំទោសអញ្ចឹង sunscreen ដែលគេលាបស្បែកដើម្បីឲ្យវាប្រឆាំងកម្ដៅថ្ងៃណាសុំទោសមិន sunscreen ទេ soul បើប្រែថាដោះស្រាយបញ្ហាឬក៏រោគចម្លើយឬក៏ដោះស្រាយរោគចម្លើយ soul ណាដោះស្រាយបញ្ហាឬក៏រោគចម្លើយឬក៏ដោះស្រាយរោគចម្លើយ soul I can solve this problem បើថាខ្ញុំអាចដោះស្រាយបញ្ហានេះបាន I can solve this problem ខ្ញុំអាចដោះស្រាយបញ្ហានេះបាន That's how I solve problem okay that is how I solve the problem នោះគឺជារបៀបដែលខ្ញុំដោះស្រាយបញ្ហាអូខេ That is how I solve the problem នោះគឺជារបៀបដែលខ្ញុំដោះស្រាយបញ្ហា No one could solve this puzzle បើប្រែថាល្បែងល្បងប្រាជ្ញាអញ្ចឹងណា No one could solve គ្មានអ្នកណាអាចដោះស្រាយឬក៏រោគចម្លើយបាននៅល្បងប្រាជ្ញានេះទេអញ្ចឹងណា No one could solve the puzzle គ្មានអ្នកណាអាចរកចម្លើយនៅល្បែងល្បងប្រាជ្ញានេះទេ sound ជានាមបកប្រែថាសំឡេងណា sound ជានាមបកប្រែសំឡេងឬក៏សូរសំឡេងដល់ពេល sound កន្លែងនេះបកប្រែថាសូរសំឡេងឬក៏ស្ដាប់ទៅឬក៏មើលទៅអស់នេះឆ្ងល់ទៅស្ដាប់ទៅមើលទៅមិនអត់ that sounds good ស្ដាប់ទៅដូចល្អហ្នឹងស្ដាប់ទៅមើលទៅដូចល្អមែនតើ that sounds good អូខេ you sound mad អូខេ you sound mad បើប្រែថាភ្លើល្ងីល្ងើឬក៏ឡប់អញ្ចឹងណាឯងស្ដាប់ទៅដូចឡប់អញ្ចឹង you sound ពួកឯងនិយាយមិនដឹងឯណាណីធ្វើមិនដឹងឯណាណីឬក៏ចាប់អានេះលេងអានោះអីអញ្ចឹងណាអញ្ចឹង you sound mad អញ្ចឹងឯងស្ដាប់ទៅដូចឡប់អញ្ចឹងឬក៏ភ្លើអញ្ចឹង it sound crazy វាស្ដាប់ទៅដូចឈួតអញ្ចឹង it sounds crazy វាស្ដាប់ទៅដូចឡប់ដូចឈួតមិនហី it sound great អូស្ដាប់ទៅល្អមែនតែនឬក៏វាស្ដាប់ទៅលយមែនតែនអស់គ្នាប្រហែលជាធ្លាប់ឮហើយ it sound crazy it sound great it sound good អីចឹងទៅណាចឹង it sound great បើប្រែថាស្ដាប់ទៅល្អមែនតែនមិនថាអូលយមែនតែន you sound funny okay you sound funny ឯងមើលទៅដូចគួរឲ្យកំប្លុកកំប្លែងណាស់ឯងមើលទៅគួរឲ្យអស់សំណើចណាស់អញ្ចឹងណា you sound funny he sounds angry
គាត់ស្ដាប់ទៅដូចកំពុងតែខឹងឬគាត់ស្ដាប់ទៅខឹងដល់ហើយនេះ he sound angry ព្រោះអាចស្ដាប់ទៅលើពាក្យសម្ដីឬក៏អ្វីដែលគាត់ធ្វើនេះធ្វើនោះមើលទៅដូចខឹងអញ្ចឹងណាអញ្ចឹង he sound angry so បកប្រែថាសាបឬក៏ព្រោះអូខេឬក៏ព្រោះក្របពូជឬក៏ព្រោះក្របស្រូវអីចឹងទៅណាសាបឬក៏ព្រោះថា so you reap what you sow reap នឹងបកប្រែថាប្រមូលផលណាអញ្ចឹង show បកប្រែសាបព្រោះអញ្ចឹង you reap what you show បកប្រែថាអ្នកទទួលផលនៅអ្វីដែលអ្នកធ្វើអូខេនៅអ្វីដែលអ្នកសាបព្រោះអ្នកទទួលផលនៅអ្វីដែលអ្នកធ្វើឬក៏អ្វីដែលអ្នកសាបព្រោះមានន័យថាធ្វើអីបាននឹងណា you reap what you show ណា you reap what you sow farmer show his rice farmer shows his rice អញ្ចឹងកសិករព្រោះស្រូវរបស់គាត់ឬក៏កសិករសាបស្រូវរបស់គាត់អីចឹងទៅ farmer show seed កសិករបណ្ដោះគ្រាប់ធុញអ្នកជាតិអីចឹងទៅអរគុណដែលបានសិក្សាមេរៀននេះជាមួយគ្នាសូមកុំភ្លេចជួយចុច Subscribe ដើម្បីទទួលបានមេរៀនជាច្រើនទៀតខ្ញុំមានមេរៀនជាច្រើនដូចជាមេរៀនបកប្រែកាសែតមេរៀនពាក្យថ្មីមេរៀនសន្ទនានិងប្រយោគសន្ទនាជាច្រើនទៀតសូមអរគុណ